ថែមទេចាប់ពីខាងបងកែវមនីចាគាត់ដាក់ថាបើមានមនុស្សប្រុសម្នាក់កំពុងតែ take care យើងខ្លាំងតារំយើងគឺពេលនៅជាមួយគាត់គឺសុខចិត្តទេតែចិត្តរបស់យើងហ្នឹងអ្នកចាស់តែអ្នកចាស់ហ្នឹងគេលេងខំមកយើងហ្មងនិយាយរួមគឺលេងនិយាយមកយើងហ្មងតាមវិធីអីក្រៅគឺគេលេងនិយាយមកយើងហ្មងចាអញ្ចឹងណាសំខាន់គឺអ្នកដែលកំពុងតែខែយើងខ្លាំងហ្នឹងគឺទើបស្គាល់គ្នាបានមួយខែដែលសិតតារៀនជាមួយគ្នាហើយគាត់ថាគឺតាំងពីចាប់ផ្ដើមមកគឺគេមិនទាន់ផ្លាស់ប្ដូរអីត្រង់ណាមួយពេលដែលនៅជាមួយគេគេសប្បាយចិត្តតែបើតារំមកគាត់ចេះនឹកអ្នកចាស់បើសម្រាប់កំណត់ទៅបើគាត់ថាម៉េចអឺគាត់ថាម៉េចខ្ញុំមែនហ្នឹងហើយបើសម្រាប់ប៉ាទេខ្ញុំដឹងហើយគេដឹងបើសម្រាប់ខ្ញុំបាញ់នៅបន្តចឹងទៅសប្បាយចិត្តអូខេគឺកុំឈៀបដាក់សម្ពាធដល់ខ្លួនឯងធ្វើចឹងឲ្យសប្បាយចិត្តបងហើយយើងអាចនឹងបានមើលចិត្តម្នាក់ផងទៅទៀតហើយយើងក៏កុំបាច់ទៅអីណាសូឲ្យគេដឹងថាយើងនឹងក៏មានចិត្តទៅលើគេអីដែរអីដែរគឺធ្វើធម្មតាចឹងឲ្យបាយសប្បាយចិត្តពេលដែលយើងមានមនុស្ស take care យើងហ្នឹងបើនិយាយអាត្មានិយមតិចគឺវាសប្បាយដែរយល់ទេហើយអារម្មណ៍នឹកអ្នកចាស់ហ្នឹងវាជាអារម្មណ៍ទូទៅទេបងធម្មតាមនុស្សដែលធ្លាប់ស្រឡាញ់គ្នាពេលបាយគ្នាហើយវាតែងតែនឹកមានការនឹកនីគ្នាឯងព្រោះយើងធ្លាប់ជាមនុស្សដែលវាស្រឡាញ់គ្នាប៉ុន្តែគ្រាន់តែនឹកបានហើយអ្នកហើយក៏ដាស់សតិខ្លួនឯងមកវិញថាអឺខ្ញុំបានបែកគ្នាមួយគេហើយបែកគ្នាហើយដោយសាររឿងចេះរឿងចេះចេះអ្នកបានតែកុំឲ្យខ្លួនឯងតោតន់ទៅរកអតីតកាលហ្នឹងព្រោះត្រូវគិតថាឥឡូវហ្នឹងគឺយើងបានបែកគ្នាមួយគេហើយហើយមួយអ្នកថ្មីហ្នឹងក៏កុំតាន់អានតែនិយាយអីដែរគឺព្យាយាមមើលគេតទៀតព្រោះតាំងតែមួយខែទេបងតាំងតែមួយខែទេមនុស្សហ่าចាប់ពី6ខែទៅមួយឆ្នាំមិនចាប់ផ្ដើមចេញចរិតធម្មតាពេលដែលដំបូងដំបូងគេស្រឡាញ់យើងគឺគេចាញ់មកឲ្យ take care យកចិត្តទុកដាក់ធ្វើល្អអី1 2 3 4អញ្ចឹងក្នុងអំឡុងពេលហ្នឹងគឺធ្វើធម្មតាសិនទៅគឺបែបសុបាយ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 ហើយកុំព្យាយាមបិទខ្លួនឯងក៏លោកអាចមានអ្នកផ្សេងណាចូលមកទៀតល្អទៀតឬក៏មានអ្នកគេទៀតគឺហើយអ្នកណាដែរល្អជាងអ្នកមុនចាំចាំចាមនុស្សយើងមិនដូចគ្នាទាំងអស់ហើយអ្នកខ្លះគាត់ថាអឺមនុស្សឲ្យតែមនុស្សចូលមកយើងក្នុងកន្លងកន្លងពេលដែលយើងពិបាកចិត្តគេមានបំណងអីមួយអីចឹងណាប៉ុន្តែអ្នកខ្លះទៀតគឺចូលមកក្នុងបំណងល្អហ្មងហើយគាត់តែចង់ប្រាប់បងថាបើសិនជាបងអត់តាមផ្លូវអ្នកចាស់បានទេថាធម្មតាខ្ញុំយកអារម្មណ៍មកបងទៅឲ្យរៀងឲ្យគេដឹងហ្នឹងណាតែបើតែធ្វើបានអ្នកថ្មីពួកឯងគេមិនមែនជាកងសកលរបស់យើងគេក៏មិនមែនជាមនុស្សកំ pl ាយតួកំ pl ាយស្រាប់យើងនៅពេលដែលយើងពិបាកចិត្តនៅពេលដែលយើងនឹកអ្នកចាស់យើងចង់ទៅរកគេអីចឹងហ្នឹងអានោះវាធ្វើបាបអារម្មណ៍គេមួយទៀតដូចនិយាយចឹងហ្នឹងហើយដូចគេលុយនិយាយមិនចឹងអានិយាយគេចៃថាដូចនិយាយចឹងក្នុងអំឡុងពេលហ្នឹងគឺបងអាចក៏កុំបញ្ចេញអាកប្បកិរិយាថាមកឯងស្រឡាញ់គេដែរយល់អត់កុំឲ្យគេស្លងចិត្តមកលើយើងគឺធ្វើធម្មតាហ្នឹងហើយដើម្បីទប់ស្កាត់ផងណាដើម្បីទប់ស្កាត់ផងយើងមិនទាន់ភ្លេចអ្នកចាស់ផងទៅពាក់ព័ន្ធជាមួយគេគេស្រឡាញ់យើងគេអត់យើងអត់បានស្រាប់តែយើងនៅស្រឡាញ់អ្នកចាស់ដល់អឡោយណាតែមិនគេលួសួរខ្ញុំព្រោះឯងខ្ញុំវាអត់ដូចគេថងថាចែអ្នកខ្លះក៏និយាយថាចែបើអត់ទាន់ភ្លេចអ្នកចាស់ក៏មានអ្នកថ្មីមកជំនួសតែខ្ញុំភ្លេចអ្នកចាស់បានលឿនបំផុតនៅពេលដែលមានអ្នកថ្មីមកជំនួសអានោះវាទៅតាមមនុស្សហ្នឹងហើយតាមមនុស្សអ្នកខ្លះគឺគាត់ពេលដែលគាត់បែកគ្នាភ្លាមគឺគាត់បញ្ញាប់យកអ្នកថ្មីមកហើយគាត់ដែលគាត់បញ្ញាប់យកអ្នកថ្មីមកគឺដើម្បីបំភ្លេចអ្នកចាស់ហ្នឹងហើយតែអ្នកខ្លះផ្សេងទៀតគឺក្នុងឡងពេលដែលគាត់បែកគ្នាមួយអ្នកចាស់ហ្នឹងបើសិនជាគាត់អត់ទាន់មានអារម្មណ៍ថាគាត់ភ្លេចអ្នកចាស់ក៏អត់យកអ្នកថ្មីមកហើយព្រោះគាត់ពេលដែលគាត់នៅមួយអ្នកថ្មីគឺកាន់តែធ្វើឲ្យគាត់នៅឃើញអ្នកចាស់របស់គាត់អាហ្នឹងគឺទៅតាមសាច់រឿងរបស់មនុស្សម្នាក់ម្នាក់អញ្ចឹងបើដូចបើកំណត់របស់ពួកខ្ញុំគឺឲ្យបាយធ្វើធម្មតាសិនគឺនៅស្ងៀមធម្មតាធ្វើនៅរដងអញ្ចឹងអឺបើគេ take care យើងយើងក៏ធម្មតាទៅតែក៏មិនចាញ់កັບគេយាថាយើងក៏មានចិត្តលើគេដែរអីលើគេដែរគឺធ្វើធម្មតាសិនទៅបងចាអរគុណគេដែរថាចាកុហកអ្នកថ្មីដើម្បីអ្នកចាស់តែយើងមានកុហកគេណាអឺអរុនសុស្ដីវិទ្យុ ABC កម្ពុជាសុខសប្បាយទេសុខបងស្អីសុខលពូសុខពីខាងបងអាក់ស្មុសចាអឺព្រោះមនុស្សប្រុសគេអាចចង់ឲ្យយើងអញ្ចឹងហើយមួយទៀតពីខាងបងភឿនឈឿនភីគីឡូថ្ងៃនេះសាត់ណាចាអរគុណបងវិជុនៅប្រទេសមិនចាក់លឺទេចាអត់ដឹងថាមានបញ្ហាដែរមិនស្អីមានបញ្ហាក៏ប៉ុន្តែជួសជុលណាចាអរគុណតោះសុំសំណួរបន្តមកបងអី
ពេលហាក់បងមីក៏យើងថាឃើញសំឡេងនេះបងមីដែរតោះសុំពីបងមីចាអាសុំសំណួរបន្តពីខាងបងផមអ្នកដែលក៏បានតាក់បងមកក៏ឈ្មោះវាសនាហើយក៏សុំនិយាយរឿងមួយប្រពន្ធរបស់គាត់នឹងកាលមួយគ្នាមករហូតមកដល់ពេលនេះ10ឆ្នាំហើយហើយបើនិយាយពីថាប្រកែងងណាចាឲ្យទៅពេលឆ្លោះគ្នាអីគឺអញ្ចឹងទៅឡាហូនអត់ទៅតែទៅតែម្ដាយក្មេករហូតមិនទៅតែម្ដាយបកកើទៅណាទៅនិយាយចាហើយទៅទៅពត់ប្រាក់បៃទៅទៅបកថាឃើញគេធ្វើចង់ទៅបងបងធ្វើបាបអូនចាហើយបកកើទៅពត់ហើយបថាអូហើយបថាគេវិញគឺឆ្ងាយពីគ្នាហ្មងអត់អត់នៅជិតគ្នាហើយដាក់ខ្នើកបាំងអីចឹងហ៎ហេតែគេឆ្លោះចឹងហីបងចាតើអត់ឆ្លោះបាននៅចិត្តចាហើយគាត់ឆ្ងល់ហេតុអីបានលក្ខណៈអឺប្រពន្ធមកគាត់អាយុ30ជាងហើយច្រាប់ដូចកូនក្មេងចឹងចានិយាយពីថាគឺឆ្លោះគ្នាអីតិចងល់ទៅហើយមកវិញនេះអត់មែនថាទៅរហូតទេណាតែឆ្ងល់ចេះទៅវិញទៅមករហូតគាត់ឆ្ងល់ចាបានប្រពន្ធចឹងហីគួរឲ្យស្រឡាញ់មានអារម្មណ៍ថាគាត់គួរឲ្យស្រឡាញ់ចាព្រោះធម្មតាអញ្ចឹងមនុស្សស្រីបងមិនមែនប្រកាន់ថា8 10បានធ្វើចរិតក្មេងបានឬក៏មានអាចរិតចឹងទេធម្មតាមនុស្សស្រីគឺសារធាតុរបស់មនុស្សស្រីគឺអញ្ចឹងហ្មងឆាប់ខឹងឆាប់ងើអន់ចិត្តច្រើនរឿងច្រើនគឺអាហ្នឹងគឺសារធាតុរបស់មនុស្សស្រីចាបើគេលួចឆាប់ត្រូវចាចាអាកប្បកិរិយាទាំងអស់ហ្នឹងគឺយើងធ្វើដើម្បីចង់បានការលួងលោមពីមនុស្សផងឬក៏ដៃគូស្នេហាបើយើងនឹងឯងថាអត់ចាហើយយើងសុខសងយើងទៅខឹងគេតែមិនដែរមកក្តីនេះបើសង្ស័យយើងខឹងយើងបើក៏ទៅត្រូវទៅលួងគេនឹងឯងចាចាហើយគាត់ក៏មិនធ្វើខឹងអញ្ចឹងតែឲ្យប្រុសផ្សេងមកលួងណាគឺធ្វើឲ្យម៉ែងលួងគាត់ហ្នឹងចាយថាចេះជាសង្ស័យគ្នាបានតែថាយើងមានសម្ព័ន្ធភាពពាក់ព័ន្ធអីជាមួយគ្នាហើយអញ្ចឹងបានថាអើបបេះដូងហើយបេះដូងវាត្រូវគ្នាពីមុនមកដែរគ្រាន់តែទៅលួងសង្ស័យខ្លួនឯងសោះមានអីប្របាក់មែនខ្ញុំឯងគេលួងតែខ្ញុំមិនគេលួងស្រាញ់គ្នាអានេះខ្ញុំលួងគេលួងអត់អីទេបើតាបើខ្ញុំឲ្យគេលួងមានអីពាក់ព័ន្ធគ្នាផងណាបើខ្ញុំអត់ឃើញចាំតែលួងទៅអីហើយខ្ញុំក៏មិនទៅសុកសុកទៅធ្វើទៅខឹងឪពុកទេណាបានប្រយោជន៍អីមិនខ្ញុំវិញទេចាពីខ្ញុំចឹងគឺជាប្រពន្ធរបស់បងទេហើយគាត់ក៏មិនទៅខឹងបើឯងឯងដាច់ក្បាលដាច់កន្ទុយទៅមានណាគេណាណីណាខឹងតែរហមឯក្មេងទេនឹងគួយអត់ទៅទូប៉ាត់ម៉ែបកកើទៅទូប៉ាត់ម៉ែក្មេងប្តីអបម៉ាក់របស់បងតែពេលថ្ងៃក្រោយម៉ែក្មេងគាត់ឃើញមកម៉ែក្មេងបាត់ទ្វារបងលេងទៅទៀតចាហ្នឹងហើយនោះធ្វើធម្មតាទេហើយបងជាមើលខ្លួនឯងអារឿងអីគេខ្លះដែលបងអាសាធ្វើឲ្យគាត់ខឹងចាជួនកាលអ្នកខ្លះគាត់ជាប្តីហ្នឹងណាគាត់អត់សេចក្ដីចិត្តលួងគេប៉ុន្តែចិត្តធ្វើឲ្យគេខឹងចាចាអ្នកសុំអានខមមិនមួយបន្តិចគេលោកអីវាប៉ះពាល់ដល់ខ្ញុំដែរណាចាគាត់និយាយថាចាអញ្ចឹងស្រីពៅជាមនុស្សសាវាហើយអញ្ចឹងនោះព្រោះបែកមួយភ្លាមយកមួយទៀតភ្លាមអញ្ចឹងនោះអញ្ចែបងខ្ញុំមិនមែនកំពុងតែតាក់តងជាមួយម្នាក់ហ្នឹងហើយខ្ញុំតែមានម្នាក់ទៀតទេអាហ្នឹងបានតែខ្ញុំសាវាប៉ុន្តែនេះគឺខ្ញុំបែកម្នាក់ហើយឧទាហរណ៍បើមានម្នាក់ទៀតចូលមកគឺខ្ញុំអាចបំភ្លេចគេបានលឿនមនុស្សឈឺចាប់ត្រាំត្រែងយូរយល់ទេចាហ្នឹងហើយចាបើកាប់ពិតពិតស្ដែងបើអត់តន់មានសង្សារទេចាក៏មិនដាច់ស្គាល់អារម្មណ៍នឹងដូចគ្នាដែរអានេះគឺគ្រាន់តែជាទ្រឹស្ដីរបស់គាត់ទេអើទៅទៅណាទៅយំទៅទៅយំទៅទៅយំអក្រក់ណាស់ឯងចាអរគុណតាសុំសំណួរបន្តទេមកចាញ៉ាំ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 គិតតែពីសួរដែរបងអូនសួរហងហីចាសួរខ្លួនខ្លួនឯងឆ្កួតចឹងគិតចង់គិតចង់ឆ្កួតទេណាចាតើឥឡូវនិយាយមកតើចាំជួយគិតវិញចឹងហ្នឹងហីសួរចាញ់ដែរអានិយាយលេងសួរប្រិបត្តិវិញអ្នកដែលសាតកតតងមកហ្នឹងក៏ថាគាត់ស្គាល់គ្នានឹងជាមួយនឹងពួកម៉ាក់របស់គាត់អីចឹងក៏ថាមិននឹងស្នេហានេះហ៎ស្គាល់គ្នាមួយពួកម៉ាក់របស់គាត់អីចឹងតែក៏ថាទៅធ្វើការជាមួយគ្នាតែពេលទៅធ្វើការជាមួយគ្នាអីចឹងតែរបៀបថាខាងពួកម៉ាក់របស់គាត់ហ្នឹងគេចូលមុនណាគេដឹងថាកន្លែងការងារហ្នឹងតាក់តិចរបៀបមិនរបៀបមិនត្រូវចេះរបៀបមិនរបៀបមិនអីចឹងតែក៏ថាពួកម៉ាក់ដែលស្គាល់គ្នាមកច្រើនឆ្នាំមកអូនសឹងតែថាំងពីទូចទូចមកណាហើយមិនដែរមានបញ្ហាជាមួយគ្នាទេក៏ថាពួកម៉ាក់មិនមែនមានបញ្ហាជាមួយគ្នាក៏ថាមានដែរប៉ុន្តែនៅយកគ្នាវិញអីធម្មតាអីចឹងណាខឹងគ្នាបានយូរហើយក៏ថាដល់ពេលហើយ
ពូម៉ាក់របស់គាត់ហ្នឹងចូលធ្វើការមុនប្រាប់ថាថ្ងៃមកធ្វើការឡៃអញមកហើយមកធ្វើការឡៃនេះមកអីចឹងណាឡៃនឹងស្រួលអីទេគេមិនប្របាក់អីទេតែនិយាយទៅប៉ុណ្ណឹងមួយគាត់ទេហើយគាត់ក៏នឹកឃើញចឹងគាត់ក៏មកធ្វើការតែពេលគាត់មកធ្វើការគាត់ចោះឈ្មោះនឹងគេសួរស្នួនចេះចឹងហើយមើលមេរៀនមកអត់និយាយទៅអត់ប្រាប់អីទាំងអស់ហ្នឹងហើយគាត់ក៏ថាគាត់ដឹងសមត្ថភាពខ្លួនឯងផ្ទាល់ណាតែដល់ពេលហើយហ្នឹងក៏ថានេះតែម្សិលមួយថ្ងៃហ្នឹងទេដែលមានបញ្ហាជាមួយគ្នាមានបញ្ហាមួយគ្នាហ្នឹងគាត់ថានិយាយរឿងនិយាយលេសោះហ្នឹងតែពេលហើយពូម៉ាក់គាត់លើកចោះលើកឡើងលើកចោះលើកឡើងលើកថាចេះខែងគង់បានអញគង់អីខ្មែរគ្នាបានហើយចូលមកធ្វើការហ្នឹងទេហើយគាត់ក៏គាត់ថាគាត់អត់ទៅបាត់បានដែរគាត់ថាមុនដំបូងស្មារតីពូម៉ាក់និយាយលេងណាតែដល់ពេលរៀងនិយាយបានបន្តិចពូម៉ាក់កាន់តែខ្លាំងទៅចាប់ទុកថាហ្នឹងមែនតើណាគាត់ក៏ថាបែនចូលថាខែមានប្រាប់អញផងហ្នឹងអីអីចឹងណាដល់ពេលគាត់និយាយចេះតែអញនៅតែប្រាប់មេថាឲ្យយកហើយចាគាត់ថាអញ្ចឹងឥឡូវគាត់ចង់សួរថាម៉េចចាឥឡូវគាត់ចង់សួរអញ្ចឹងគាត់ចាប់ដើមមានបញ្ហាជាមួយពួកម៉ាក់របស់គាត់គាត់ថាបើពួកម៉ាក់ទៅមិនស្គាល់គ្នាអត់អីទេប៉ុន្តែនេះពួកម៉ាក់ដែលស្គាល់គ្នាតាំងពីទូចចាមានកង់អ្នកណាមានកង់ជិះទៅយកគ្នាទៅរៀនដល់គ្នាទៅរៀនអីចឹងណាហើយគាត់ហ្នឹងហើយគេលូយកឡៃពួកអីចឹងណាពួកម៉ាក់ដែលយើងទុកចិត្តយើងប្រាប់គ្រប់រឿងគាត់ដល់ពេលហើយមកមានបញ្ហារឿងកង់គេបន្តិចទៅមិនហ្នឹងហ៎ចាឥឡូវបាយតិចចិត្តតិចសិនបាយតិចចិត្តតិចសិនណាជួនកាអាចដូចមិត្តភក្តិមួយឯងហ្នឹងគឺគាត់អត់បានមកប្រាប់បងឯងទេថាពេលឲ្យចូលទៅគេសួរសំណួរចាអានេះគេចេះចេះចេះតែអាចគាត់នឹងទៅប្រាប់មេរបស់គាត់លើដូចគ្នាចាតែចង់និយាយថាចាអានឹងយើងគិត 50% 50% បើបាញ់សាក់គិតអញ្ចឹងតែបន្តិចបាយអត់ឆ្លោះគ្នាទេតែបើសិនជាបាយប្រកាន់កំណត់ថាហេវាគ្មានមកជួយប្រាប់អញផងវាគ្មានមកប្រាប់អញស្អី1 2 3 4 4ផងអញជាប់ខ្លួនឯងសោះវាមកលើគុណសម្បត្តិអី1 2 3 4អារម្មណ៍បាយគឺកំពុងតែគិតចឹងហីគឺគិតថាពុំអញអត់មានមកជួយអីអញទេវាគាត់តែប្រាប់អញអត់មកធ្វើការកន្លែងហ្នឹងតែវាគ្មានប្រាប់អញថាអូពេលឲ្យចូលទៅគេសួរសំណួរនេះហេតែឆ្លៅចាក់ចាក់ចាក់វាអត់មានយ៉ាងចឹងហីស្រាប់ដល់ពេលខ្ញុំជាប់វាបាយជាមកលើគុណសម្បត្តិហាខ្ញុំជាប់ដោយសារតើវានឹងអ្នកនាំចូលជួនកាលយើងមើលរឿងអត់ដឹងផ្ទៃក្នុងឯងជួនកាលអាចនឹងពុះម៉ាក់របស់យើងបានតែនិយាយប្រាប់មេដែរថាមេខ្ញុំម្នាក់មកសម្ភារនេះមិត្តភក្តិខ្ញុំណាអញ្ចឹងមេឯងជួយមើលផងវាអាចនឹងគេតែនិយាយចឹងមែនយើងក៏អត់ដឹងដែរត្រូវអត់ព្រោះគេអ្នកចូលធ្វើការមុនអញ្ចឹងមានតែគេស្គាល់មេគេស្គាល់បុគ្គលិកអីចាស់ចាស់នៅក្នុងនឹងច្រើនអញ្ចឹងបែរជាយឹមតែជាអារម្មណ៍ប្រមួតអារម្មណ៍មិនសិនសម្រួលអារម្មណ៍សិនកុំតន់អានច្រឡោតដាក់គ្នាព្រោះវាអាចដូចពួកម៉ាក់បងឯងនិយាយមែនឬក៏ដូចបងឯងគិតមែនប៉ុន្តែបែរជាយឹមតែជាចិត្តសិនរឿងវាអត់មានអីធប់នោមទេគ្រាន់តែមិននិយាយគ្នាឡើងវិញអើបើសិនជារឿងនឹងវាអញ្ចឹងមែនអញ្ចឹងអាសុំទោសយកច្រឡំគ្នាអីតិចតួចអញ្ចឹងទៅព្រោះថាអ្នកទំនងមិត្តភាពយើងមកក៏វារត់ឆ្នាំដែរអញ្ចឹងយើងក៏អាចដឹងថាពូម៉ាក់របស់យើងជាមនុស្សបែបម៉េចពូម៉ាក់យើងជាមនុស្សចូលចិត្តនិយាយកុហកអញ្ចឹងអត់ឬក៏មិនអញ្ចឹងបើឯងដឹងច្បាស់ពីពូម៉ាក់របស់ឯងអញ្ចឹងបើឯងកំឡុងពេលឥឡូវហ្នឹងគឺតិចចិត្តសិនហើយឈាមស្ដាប់សិនព្រោះពេលដែលយើងកំពុងខឹងយើងតែនិយាយគ្នាអត់មានបានអីមកវិញក្រៅពីកំហឹងហីបងអានេះសម្រាប់កំណត់ខ្ញុំចាចាតែចង់និយាយថាចិត្តមនុស្សហ្នឹងវាមានពាក្យពីរគួរនិងមិនគួរហ្នឹងហើយមិនគួរនិយាយពាក្យអារបៀបគុនគេខ្លួនឯងនៅមុខអ្នកដតីអីអញ្ចឹងណាចារឿងរបស់ពួកម៉ាមិនក៏មិននិយាយគ្នាទៅអាហ្នឹងសំតាគេខឹងដែរហ្នឹងតែចង់និយាយថាដូចគេលុយញ៉ៃអញ្ចឹងវា50 50បើឯងត្រូវគិតមកវិញថាវាអាចនឹងគេជួយយើងដែរតែគេអត់និយាយចាអាហ្នឹងយើងឥឡូវបើឈាមគិតវិជ្ជមានតិចទៅកុំខឹងខ្លាំងពេកឈាមគិតវិជ្ជមានហើយឈាមគិតថាពួកម៉ាយើងអាចនឹងមិនមែនជាមនុស្សប្រភេទបែបហ្នឹងឯងយើងស្គាល់ពួកម៉ាគាត់ហ្នឹងក៏គួរបើសិនជាស្ដាប់ពី ABC ក៏គួរកាត់បន្ថយថាដាក់អារឿងគុណគេនៅកណ្ដាលវងហ្នឹងហ្នឹងអរគុណតែសូមខមមិនពីខាងប្រិមស្ដាប់របស់យើងដែលគាត់ចូលមកខមមិននេះជាពីខាងបងឈ្មោះថាហាក់លយេងអីចាគាត់ថាមនុស្សស្រីទៅរៀងចាស់បន្តិចតែចិត្តកំណត់របស់គាត់នៅតែមានចរិតញាក់ញាក់អញ្ចឹងណ៎ងៃបងចាហើយពីតោះបងអីបងបារាបារាជ័យជាមេរៀនសូមឲ្យបងបងប្រកាសរបស់ស្រីឈ្មោះស្រីពៅបានបាត់ទៅហើយចោលចាបងអីអត់ទេគេខមមិនចឹងមែនតាប៉ៃចាហើយពីខាងខមមិនបន្តទៀតបងសុខាបែនគាត់ថាស្បងសំសួរមួយចុះបើធ្លាប់ស្រឡាញ់គ្នារស់នៅជាមួយគ្នាប៉ុន្តែឥឡូវបែកគ្នាខ្ញុំតែស្រឡាញ់គេចឹងប៉ុន្តែពេលគេមកខាងទៀតគេលែងស្រឡាញ់យើងហើយពេលដែលយើងកាន់ទៅរកគេគឺគេកាន់តែមានអារម្មណ៍ថា
វាស្គាញ់ហើយវាធន់វាមួមម៉ៅមិនក៏អានឹងវាចេះតែបរោអញរហូតចាញ់បាច់គ្នាជាមួយវាហើយនឹងអញ្ចឹងហ៊ានតបអារម្មណ៍ខ្លួនឯងតបអារម្មណ៍តបអារម្មណ៍តបអារម្មណ៍គេឈប់ស្រឡាញ់យើងហើយពេលដែលយើងទៅរកគេទៅគឺវាកាន់តែធន់វាអត់មានថ្ងៃប្រសើរមកកាន់យើងវិញឯងចាតោះសុំអ្នកសួរសំណួរច្រើនណាអឺនេះខមមិនបងប៉ែគេនេះវាភ្លេចប៉ែគេខ្ញុំសិនអានអានពីលើមកពីលើមកពីខាងបងកាត់ដេសម្លៀកបំពាក់បរិណារីគ្រប់ម៉ូតអូនអូនបងចង់សួរមួយអ្នកដែលស្រឡាញ់ខ្ញុំតើខ្ញុំមិនសូវមានពេលនិយាយជាមួយគេទេឥឡូវគេខាងខ្ញុំហើយតើខ្ញុំគួរធ្វើម៉េចព្រោះខាងបងស្រីនឹងគាត់អ្នកចាស់គាត់បើកកន្លែងកាដេហើយគាត់ថាកន្លែងគាត់បាត់មែនតើខ្ញុំមិនស្រឡាញ់គ្នាចាំបាច់តតនិយាយមួយគ្នារហូតតើបានចាមនុស្សហ៎វាមិនដូចគ្នាអាគីឡូចាអញ្ចឹងបងខ្ញុំចង់និយាយថាអញ្ចេះឥឡូវបងឯងត្រូវគិតវិញថាអញ្ចេះមនុស្សពីរអ្នកស្រឡាញ់គ្នាបើគាត់ឈានតម្រូវតែចិត្តគាត់ហើយគាត់អត់ស្ដាប់អាចង់ថាអត់ទទួលយកអាភិបជាក់ស្ដែងរបស់យើងណាបើសិនជាបងឯងជាមនុស្សដែលអត់តនេឯងបងឯងមួយថ្ងៃនៅតែផ្ទះអត់មានធ្វើអីទេចាហើយបងឯងមានពេលនិយាយទូរស័ព្ទមួយគាត់អានឹងសមនឹងអាចឲ្យគាត់ខឹងបងឯងបានតែនេះបងឯងជាមនុស្សស្រីដែលមានមុខរបរមានការងារធ្វើអញ្ចឹងអ្នកដែលគាត់គេធ្វើការគេអត់មានពេលទៅណាមកអង្គុយនិយាយទូរស័ព្ទមួយនែឯងរាប់ម៉ោងឯងតែយើងក៏អាចឆ្លៀតពេលនិយាយជាមួយគ្នាសួរស្ទុកគ្នាអើយញ៉ាំបាយនៅនៅណាធ្វើអីអីអី1 2 3 4អញ្ចឹងដែរប៉ុន្តែបើសិនជាស្រាប់តែយកពេលវេលារបស់យើងទាំងអស់តែនិយាយទូរស័ព្ទមួយគាត់ដើម្បីផ្គប់ចិត្តគាត់អញ្ចឹងបាច់រស់ស៊ីធ្វើការអីទេយកលុយពីគាត់ទៅចឹងមួយខែគាត់អញ្ចឹងទៅហើយបាច់ធ្វើអីទៅនិយាយតែមួយគាត់ទៅចាខ្លីៗព្រោះដល់ម៉ោងហើយចាហើយសុំទោសព្រះបិតាបើយើងសម្រាប់អ្នកដែលគាត់ចូលមកខមមិនសួរសំណួរបន្តផងព្រោះដោយសារយើងដល់ម៉ោងមែនតើនេះចឹងសុំលើកសំណួរទាំងអស់ហ្នឹងគឺទៅថ្ងៃស្អែកចាហើយអរគុណព្រះបិតាទាំងអស់គ្នាសម្រាប់ការចូលមកខមមិនចូលរួមនៅក្នុងការ live នៅក្នុងម៉ោងស្នេហាផងដែរចាពីកម្មវិធីសុំពេលសម្រាប់មកផ្លែទេព្រះបិតាបើយើងអ្នកដែលគាត់ត្រូវការទិញផលិតផលសុខភាព ABC គ្រប់ប្រភេទតើតាមមកលេខគីឡូ031 23 24និង25